ទេសភាពភ្នំសយើងហ៎បងប្អូនអាចមកលេងបានអឺប្រូសួរមើលមិនមកណែឯងហ៎ ធ្វើម៉េចបើយើងអត់ស្អាតអត់មានសង្សារគេមានបណ្ណាចង់ដើរមួយយើងទេ ហើយចាំអត់យកសង្សារហ៎ សង្សារយកតែវាមិនតន់ដល់គូធ្វើម៉េចបើយើងមុខអត់ស្អាតដូចគេផង ហើយចឹងខ្មែរឡើយស្អីឡាញ់ស្អាតនេះ សម័យឥឡូវស្រីរត់តែស្អាតបានគេស្រឡាញ់យើងបើយើងអត់មានទូរស័ព្ទល្អម៉ូតូល្អបោះបារ៉េនគេអត់ចាប់អារម្មណ៍យើង ហើយពីទៅបណ្ណាខ្ញុំញ៉ៃទៀត គិតថាសមត្ថភាពខ្លួនឯងនៅខ្សោយទៅបើហ៊ានដាក់ចិត្តថាស្រឡាញ់គេ ហើយឥឡូវមានចិត្តថាចង់បានបាទ ចង់បានសង្សារដែរតែធ្វើម៉េចចាំតិចទៀត អូយ៉ាងហ្នឹងយ៉ាងហ្នឹងឯងណា មកម្នាក់ឯងអង្គុយស្ងាត់កណ្ដៅកណ្ដែងដល់កមានអារម្មណ៍ថាមានខ្លួនឯងមានអារម្មណ៍ថាឯកាខ្លាំងមែនទែនចង់បានមនុស្សម្នាក់មកស្អំបេះដូង ហើយឥឡូវអាចចេញហ្នឹងទៅបានតាមបានអត់ ប្រហែលសាកមើលសិន។